អទី1កាលតើធ្វើយ៉ាងម៉េចដើម្បីយើងប្រើប្រាស់នៅចំណីអាហារអស់ទាំងនឹងជាប្រចាំនឹងឲ្យត្រូវតាមស្តង់ដារវិទ្យាសាស្ត្របាទបាទការប្រើអ្វីខ្លះហើយប្រើចំនួនប្រមាណបាទនឹងទី1គឺការប្រើប្រាស់នៅចំណីអាហារទី2ការហាត់ប្រាណជាមួយនឹងទី3ធ្វើយ៉ាងម៉េចដើម្បីឲ្យអារម្មណ៍របស់យើងនឹងស្ងប់ដើម្បីយើងរស់បានសុខដុមរមនាដូច្នេះ3ចំណុចហ្នឹងទី1គឺការប្រើប្រាស់នៅចំណីអាហារទី2គឺការហាត់ប្រាណទី3ជាមួយនឹងការធ្វើយ៉ាងម៉េចដើម្បីឲ្យអារម្មណ៍របស់យើងនឹងបានស្ងប់រស់ដោយសុខដុមរមនាបាទឥឡូវដូច្នេះទី1យើងចាប់ផ្ដើមពីការប្រើមហូបអាហារទៅចុះបាទខ្ញុំចែកខ្ញុំជម្រាបបងនឹងក៏ច្រើនហ៊ានបន្ថែមណាគឺថាយើងមកហូបអាហារទី1ដូចខ្ញុំនិយាយលេងណាយើងញ៉ាំមកហូបអាហារជាឆ្នាំរបស់យើងណាអានោះគឺជាឆ្នាំរបស់យើងមកហូបអាហាររាល់ថ្ងៃហ្នឹងបាទទី2គឺថាសាប់លីមិនដែលជួយឲ្យសុខភាពយើងល្អណាជាប្រព័ន្ធការពារយើងគឺថាមានសាប់លីមិននៅហ្វាមស៊ីយើងគួរតែលេបអីបន្ថែមដើម្បីឲ្យណាពេលដែលយើងប្រព័ន្ធការពារយើងខ្សោយនឹងអ្នកណាយើងថាកើតមកក៏គ្នាដូចឡានចឹងឡាន Mercedes ឡាន Rolls Royce ឡាន Toyota ឡាន Hyundai ចឹងណាបាទអានឹងគឺថាអានឹងមួយហើយបាទបានបូនមានផ្សាយមានពីរឿងអារម្មណ៍ពីការហាត់ប្រាណនឹងគឺល្អចង់បញ្ចប់យើងចង់សរុបរឿងការហាត់ប្រាណនឹងណាគឺការហាត់ប្រាណនឹងគឺថាយើងត្រូវធ្វើអីខ្លះដើម្បីសុខភាពល្អគឺតាក់ទងតាំងពីការហាត់ប្រាណតាំងពីការគឺថាការថែទាំអំពីទម្ងន់របស់យើងណានឹងការគេងនឹងការស្អីស្អីនោះណាគ្រប់យ៉ាងអានឹងមួយទៀតនឹងចាំយើងនិយាយចុងបញ្ចប់ទៅចុះហើយយើងមុនដំបូងគឺថាយើងចាំហូបឆ្នាំជាហូបមកហូបអាហារជាឆ្នាំរបស់យើងសិនណាបាទណាហើយបន្តមកខ្ញុំចង់ជម្រាបបងប្អូនលោកប្អូនចាំបន្ថែមណាខ្ញុំនឹងនិយាយតែ3ចំណុចចុះថ្ងៃនេះហើយបងតែ2ចំណុចមិញមិញចាំថែមណាហ្នឹងពីរឿងការអារម្មណ៍អីបន្ថែមបាទខ្ញុំនិយាយពីម្ហូបអាហារសិនហើយបន្តខ្ញុំនិយាយ supplement ហើយបន្តមកសរុបតើយើងធ្វើម៉េចឲ្យបានសុខភាពល្អណាណាវាតាក់ទងរឿងការប្រើប្រាស់ម្ហូបអាហារនិងហូបចុកឬជក់ឬហូបសារាយណាបាទហ្នឹងហើយបាទហ្នឹងចាំមើលនិយាយពីអាសាជីនេះនិយាយដដែលណាបងប្អូនហ្នឹងគឺថាដូចខ្ញុំបងប្អូនឃើញរូបនេះណាគឺថាសំខាន់បំផុតគឺឆ្នាំរបស់យើងគឺថាបន្លែផ្លែឈើហ្នឹងឯងខាងក្រោមនេះគឺឆ្នាំរបស់យើងហ្នឹងបាទអានឹងឆ្នាំគឺដូចយើងអីខ្លះដូចយើងបន្លែផ្លែឈើហ្នឹងហើយបន្លែអស់ហ្នឹងគឺថាបន្លែណាដែលមានបន្លែដូចពណ៌ស្រឹកខខៀវខៀវណាឬក៏បន្លែក៏ផ្លែឈើយើងដែលមានពណ៌ខ្លាំងខ្លាំងណាអានឹងល្អបាទអានឹងគឺសំខាន់ណាគឺអានឹងសំខាន់ជាងគេបានទី2អាចន់ទី2គឺថាយើងអីដូចយើងញ៉ាំបាយយើងញ៉ាំកាទៀវឬក៏ pasta ឬក៏ស្អីគឺ brown rice គឺ brown bread អីហ្នឹងណាបាទខ្ញុំប៉ាំងអីហ្នឹងគឺសំខាន់ណាទី3គឺយើងញ៉ាំតិចទី3កាន់តែតិចទៅតិចទៅស្ដួយទៅណាកាន់តែតិចទៅបាទអាទី3ហ្នឹងគឺថាដូចថាយើងញ៉ាំទឹកដោះគោក៏តិចញ៉ាំយូហ្គឺតអីតិចណាស្អីស្អីហ្នឹងតិចទៅបាទញ៉ាំត្រីអីច្រើនទៅវិញទៅបាទសាច់មាន់សាច់អីតិចទៅវិញពងមាន់ក៏តិចទៅណាសាច់អីញ៉ាំតិចទៅវិញតែសាច់ទៅថ្ងៃនេះគឺថាយើងញ៉ាំតិចល្អទៅវិញហ្នឹងឬក៏គ្រឿងគេហៅថា dairy product ដូចយ៉ាងទឹកដោះគោដល់អីក៏ចំញ៉ាំច្រើនព្រោះវាមានជាតិខ្លាញ់ច្រើនណាបាទជាតិសាច់គឺថាយើងញ៉ាំច្រើនទីក៏មានបញ្ហាដែរព្រោះការបំបែកទៅចុងក្រោយវាមានបញ្ហាណាដល់យើងញ៉ាំដូចថាក្របធុញជាតិអីច្រើនណាបាទទី4គឺប្រេងឬខ្លាញ់ឬស្ករឬបាល់អីគឺតិចមែនតើបាទហ្នឹងចំបញ្ចប់របស់គេបាទចំបញ្ចប់របស់គេបាទបាទអានឹងគឺថាមហូបអាហារហ្នឹងក៏យើងមិននិយាយវិញឆ្ងាយបើចង់នេះយើងនិយាយតិចក៏បានណាខ្ញុំសូមកាត់កន្លែងសាជីហ្នឹងបន្តិចសុខការី
ត្រីរូបត្រីកោនដែលគេបង្ហាញពីមហូបអាហារដែលយើងត្រូវញ៉ាំហ្នឹងតាមដែលខ្ញុំទំស្រាវជ្រាវថ្មីថ្មីហ្នឹងខ្ញុំឃើញថាអង្គការហ៊ូគេទំនឹងផ្លាស់ប្ដូរបន្ថែមរូបនៅលើសាជីហ្នឹងជាន់ក្រោមរូបប៉ារ៉ាមីតហ្នឹងជាន់ក្រោមគេបំផុតហ្នឹងឥឡូវហ្នឹងគេបន្ថែមទី1គឺទឹកការញ៉ាំប្រើប្រាស់ទឹកក្នុងមួយថ្ងៃហ្នឹងឲ្យបានគ្រប់គ្រាន់អត់ទឹកមានតែនេះនៅខាងទឹកជ្រុងនេះទឹកទៅច្រើនគេបំផុតបាទនៅខាងក្រៅមានណាមានក្រៅហ្នឹងមានច្រើនបំផុតអាហ្នឹងបាទច្រើនបំផុតហើយជាមួយនឹងបន្ទាប់មកគឺម្ហូបអាហារដែលយើងដែលលោកសុខការីរៀបរាប់មិញហ្នឹងហើយហើយបូករួមជាមួយនឹង exercise ជាមួយគ្នាទៀតដូច្នេះ exercise ហ្នឹងសំខាន់ណាស់ក្នុងការប្រចាំថ្ងៃហ្នឹងអូអានេះខោតខោតអានេះយើងនិយាយតែពីម្ហូបអាហារទេបាទម្ហូបផ្សេងលើកឆានចឹងបានចុងក្រោយសរុបយើងនិយាយសរសៃគេបាទនេះតែម្ហូបអាហារទេបាទនេះគឺជាបោះអូស្ត្រាលីហ្មងអានេះសងដល់អូស្ត្រាលីបាទប៉ុន្តែការហាត់ប្រាណនឹងវាអត់នៅក្នុងនេះទេអានេះគឺជាក្រៅទៅវិញសុខភាពតាមមួយហូបចុកបាទបាទទី2 supplement ទី3គឺការហាត់ប្រាណនិងការតមអរិយការសារ៉ាអីផ្សេងបាទអរគុណតែអញ្ចឹងយើងច្រឡំថាម្ហូបហាជាមួយការហាត់ប្រាណមានមិនមែនមួយគ្នាទេបាទនៃគឺនៃថាហាត់ប្រាណនោះគឺសំខាន់គោលគេចាប់ចូលជាសំខាន់បាទវាមិនជាម្ហូបទេហ្នឹងណាបាទនឹងប៉ុន្តែប្រធានបទយើងចង់និយាយមិញគឺថាយើងញ៉ាំម្ហូបហាជាឆ្នាំរបស់យើងបាទបាទហាត់ប្រាណវាជារឿងមួយទៀតជាប្រធានបទមួយទៀតបន្តមួយទៀតបាទណាបន្តមួយទៀតណាបាទបាទណាបាទណាអូខេអរតាអើនៅអញ្ចឹងចំពោះម្ហូបអាហារមិញហ្នឹងលោកសុខរីបានរៀបរាប់អំពីបន្លែផ្លែឈើទាំងអស់ហ្នឹងហើយហើយបងប្អូនតែងតែដាក់សំណួរសួរថាតើយើងគួរតែញ៉ាំម្ហូបអាហារហ្នឹងប្រមាណទៅដើម្បីឲ្យគ្រប់ក្នុងមួយថ្ងៃហ្នឹងព្រោះថាម្ហូបទាំងអស់ហ្នឹងយើងធម្មតាយើងញ៉ាំយើងមិនដឹងថាតើយើងញ៉ាំប្រមាណដើម្បីឲ្យគ្រប់តាមតម្រូវការស្តង់ដាថាក្នុងយើងមនុស្សម្នាក់ៗហ្នឹងយើងត្រូវប៉ុណ្ណាអញ្ចឹងណាហ្នឹងបាទបាទតាមដែលខ្ញុំស្រាវជ្រាវមើលទៅគេថាមនុស្សយើងពេញវ័យការប្រើប្រាស់បន្លែដូចសុទ្ធការីរៀបរាប់មិញហ្នឹងគឺត្រឹមត្រូវហើយប៉ុន្តែសួរថាចំនួនប្រមាណដើម្បីឲ្យគ្រប់ក្នុងមួយថ្ងៃបាទហើយក្នុងមួយថ្ងៃហ្នឹងបើតាមដែលខ្ញុំស្រាវជ្រាវគេថាពីបន្លែគេឲ្យប្រហែល300ក្រាមផ្លែឈើ200ក្រាមដូច្នេះក្នុងមួយថ្ងៃបន្លែផ្លែឈើគេឲ្យយើងពី500ទៅ700ក្រាមក្នុងមួយថ្ងៃចំពោះមនុស្សពេញវ័យយើងណាបាទបន្លែផ្លែឈើយើងណាដូច្នេះដូចជាគេនិយាយថាបើដើម្បីធ្វើមិនដើម្បីថាបន្លែយើងហូបនឹងក្នុងមួយថ្ងៃគ្រប់នឹងគេឲ្យយើងក្នុងបន្លែហ្នឹងគេឲ្យយើងរើសចេញជា5មុខទៅ7មុខផ្សេងគ្នាយកមកក្នុងញ៉ាំក្នុងពេលតែមួយហ្នឹងណាយ៉ាងតិចក៏ត្រូវមាន5មុខហើយបន្លែប្រមាណដើម្បីឲ្យគ្រប់គេឲ្យយើងធ្វើក្បងដៃយើងហ្នឹងពីរបាត់ដៃយើងហ្នឹងអញ្ចឹងណាបាទដូច្នេះចានទៀបដែលយើងប្រើដូចជាសាឡាត់ទៅចុះយើងមានផ្លែឈើគ្រប់បែបយ៉ាងដែល5មុខហ្នឹងនៅក្នុងចានហ្នឹងដូច្នេះក្នុងរាងកាយយើងម្នាក់ណាយើងប្រើពីរបាត់ដៃយើងចានទៀបប៉ុណ្ណឹងដូច្នេះមានតាំងពីផ្លែប៉េងប៉ោះឬក៏សីសីទាំងអស់ហ្នឹងជាមួយចានហ្នឹងដើម្បីឲ្យគ្រប់ក្នុងមួយថ្ងៃហ្នឹងណាដូច្នេះបងប្អូនដើម្បីដឹងថាតើយើងត្រូវញ៉ាំប៉ុណ្ណាអញ្ចឹងអាហ្នឹងជាការធ្វើឲ្យយើងងាយស្រួលក្នុងការអនុវត្តតាមហ្នឹងណាចំពោះខ្ញុំពិបាកអនុវត្តវិញបងប្អូនកាលណាតែយើងរវល់រវល់នេះវោះនោះវាពិបាកចំពោះទស្សនៈជាទូទៅហ្នឹងគាត់តែជាខាយើងគួរមានគ្រប់មុខណាចំពោះទស្សនៈខ្ញុំយើងគឺញ៉ាំទៅថ្ងៃនេះយើងញ៉ាំប្រូកូលីទៅសាឡាត់អីបន្តិចទៅស្អែកយើងញ៉ាំអីផ្សេងៗណាខ្លះគ្នាទៅវិញទៅមកហ្នឹងជាការគេហៅថា practical ណាបើយើងរវល់ថា
វាស់នេះវាស់នោះវាស់នោះវាជារឿងពិបាកណាវាពិបាកវិញអានេះគាត់ជាការកាសបាទព្រឹស្ដីថាគួរទេគឺព្រឹស្ដីទេប៉ុន្តែការអនុវត្តគឺមិនដែរអញ្ចឹងឡើយបើតាមខ្ញុំមកគឺញ៉ាំទៅបន្លែអីនឹងគេញ៉ាំថ្ងៃទៅដល់លក់ទឹកគ្រឿងញ៉ាំទឹកគ្រឿងស្អែកទឹកកាហ្វេកូកូខាងស្អែកនេះណាគឺថាឲ្យតែយើងផ្លាស់ប្ដូរម្ហូបអាហារយើងជារឿយរឿយណាពីមួយថ្ងៃទៅមួយថ្ងៃទៅវាអត់បញ្ហាទេយើងញ៉ាំប្រមាន់ផងទៅយើងញ៉ាំសាច់ខ្លះទៅយើងញ៉ាំបន្លែថាធ្វើម៉េចឲ្យមានវីតាមីនគ្រប់យ៉ាងរងវីតាមីន C ក្នុងបន្លែអីខ្លះក្នុងដូចតែយើងផ្លែក្រូចផ្លែ strawberry ហើយបន្លែយើងដូច broccoli ដូចយ៉ាងspinach ឬយ៉ាងតគួនអីណាអាហ្នឹងទៅអញ្ចឹងប៉ុន្តែបើតាមទិសដីវិញអញ្ចឹងឯងបងឯងមានប្រសាទត្រូវប៉ុន្តែបើតាមអាការអនុវត្តវិជ្ជាបានណាបាទនេះជាគេថាជាគោលមួយដើម្បីឲ្យយើងដឹងថាតើប្រមាណទៅដើម្បីឲ្យយើងគ្រប់ទៀតណាតែយើងបាទបាទហើយមួយទៀតសូមលោកសកលជួយបន្ថែមដែរបញ្ហាថាតើយើងត្រូវការប្រើជាតិសាច់ប្រមាណនៅក្នុងមួយថ្ងៃចំពោះយើងទូទៅហ្នឹងបាទដើម្បីឲ្យបងប្អូនយើងគាត់អនុវត្តចំពោះខ្ញុំបងអាចជម្រាបបានប៉ុន្តែចំពោះខ្ញុំវិញជាតិសាច់យើងកុំសូវច្រើនទេទោះជាគេ recommend ដូចថាប្រហែលឲ្យគេហៅថា250 g ជាតិសាច់ហ្នឹងណាចំពោះទស្សនៈខ្ញុំហ្នឹងណាបើការសិក្សាមកគឺថាការញ៉ាំសាច់ច្រើនអានេះតាមការសិក្សាទេអ្នកញ៉ាំសាច់ច្រើនតែមិនញ៉ាំបន្លែច្រើនទៅវិញអាចមហារីកប្រវៀនធំទាំងថ្ងៃក្រោយជាសេះសាច់ក្រហមរ៉េតមីតហ្នឹងណាឡើយខ្ញុំទស្សនៈខ្ញុំវិញគឺថាបើយើងតាមវិទ្យាសាស្ត្រ250 g ចំពោះខ្ញុំទស្សនៈខ្ញុំវិញមិនបាញ់ចាប់ដល់250 g យើងតិចណាស់ល្អណាស់ទៅវិញអានេះចំពោះខ្ញុំហ្នឹងណាញ៉ាំសាច់វិញបែរគួរញ៉ាំត្រីច្រើនទៅវិញបាទអញ្ចឹងទៅវិញសាច់ក្រហមយើងតមទៅវិញតិចបាទតែតាមទស្សនៈវាតពីដូចបងមានប្រសា250 g ចឹងហ្នឹងប៉ុន្តែចំពោះខ្ញុំយើងមិនចាំបាច់ព្រោះវាអាចមកជាជាតិសាច់របស់យើងកាលណាយើងញ៉ាំបាយច្រើនក៏អាចទៅជាមានសាច់តែដូចពួកណា vegetarian ណាគឺញ៉ាំតែបន្លែទេតែទីនៅតែមានសុខភាពល្អណាគាត់តែខ្វះជាតិដែកប៉ុណ្ណឹងយើងសាប់ប្រមិនណាឡោះជាតិសាច់ចាំបងអត្តតិបាយទៅតាមទិសស្អីណាតែខ្ញុំគាត់ថាតាមខ្ញុំទស្សនៈខ្ញុំហ្នឹងណាជាតិសាច់យើងមិនបាច់ញ៉ាំឲ្យគ្រប់គ្រាន់ទៅតាមនេះប៉ុន្តែយើងកុំអីកុំឲ្យលើស250 g ទៅវិញតែមិនឲ្យក្រោមទៅវិញណាហ្នឹងវាវិជាល្អដល់សុខភាពយើងទៅវិញហ្នឹងបាទបាទនឹងចំពោះនេះបាទបងអាចជួយបងរឿងសាច់បន្តិចទៅណាបាទបងបាទអឺបើតាមទ្រឹស្ដីដែលអង្គការ WHO គេបាននិយាយថាធ្វើយ៉ាងម៉េចដើម្បីឲ្យយើងដឹងថាក្នុងមួយថ្ងៃយើងប្រើសាច់ប្រពន្ធណាជាគេហៅថា protein protein ហ្នឹងពាក្យថាជុំកាលនេះវានិយាយនឹងច្រឡំ protein ជាមួយសាច់ដែលយើងញ៉ាំហ្នឹងសាច់ហ្នឹងគឺតែជាគេហៅថា raw material គេគឺថាអាហារគឺសាច់ហ្នឹងធម្មតាក្នុង100 g ពេលដែលយើងញ៉ាំចូលក្នុងខ្លួនយើងហ្នឹងខ្លួនយើងហ្នឹងអាចកម្បាញវាទៅជា protein ហ្នឹងបានតែ 20% ទេបើតែ 20 g ទេក្នុង 100 g សាច់វាមាន protein តែ 100 ទេហ្នឹងបាទដូច្នេះក្នុងទ្រឹស្ដីរបស់គេថាក្នុងមួយថ្ងៃមនុស្សពេញវ័យយើងត្រូវការប្រើ protein ហ្នឹងពី50ទៅ70 g ហ្នឹងបាទបើសិនយើងគិតទៅ250 g យើងបានប្រហែលជា50 g របស់ protein ដូច្នេះក្នុងមួយថ្ងៃ200គេ50ទៅ70 g ហ្នឹងបានន័យថាយើងក្នុងហ្នឹងយើងប្រើសាច់ខ្លះទៅយើងប្រើត្រីខ្លះទៅប្រើពងខ្លះទៅសរុបលីយ៉ាងម៉េចឲ្យក្នុងមួយថ្ងៃត្រឹមតែពី50ទៅ70 g protein ដូច្នេះបងប្អូនងាយនឹងច្រឡំមក protein មួយជាមួយអាសាច់គឺផ្សេងណាដូច្នេះសាច់យើងនិយាយជាសាច់ទៅចុះដើម្បីឲ្យគ្រប់ជាប្រូតេអ៊ីនក្នុងមួយថ្ងៃយើងត្រូវការប្រើសាច់ឧទាហរណ៍សាច់យើងអាចប្រើ100 g
ហើយត្រីគេនិយាយថាត្រីធ្វើឲ្យពេលយើងញ៉ាំចូលទាំងខ្លួនយើងខ្លួនយើងបង្កើតប្រូតេអ៊ីនហ្នឹងបានច្រើនជាងសាច់អឺ100ក្រាមអាចធ្វើបាន30ក្រាមប្រូតេអ៊ីនបាទហើយខ្ពងក្នុងមួយគ្រាប់អឺពេលយើងញ៉ាំចូលទៅវាអាចជួយឲ្យយើងបានប្រូតេអ៊ីនក្នុងខ្លួនយើងហ្នឹងពី6ទៅ10ក្រាមបាទអញ្ចឹងសរុបសេចក្តីមកក្នុងមួយថ្ងៃបើសិនយើងញ៉ាំប្រហែលជា100ប្រហែលជា100ក្រាមសាច់100ក្រាមត្រីជាមួយពងទាំងពីរអីទៅអាហ្នឹងគឺគ្រប់គ្រាន់សម្រាប់បងប្អូនក្នុងមួយថ្ងៃណាដើម្បីឲ្យប្រូតេអ៊ីនយើងហ្នឹងប្រហែលជា50ក្រាមក្នុងមួយថ្ងៃគ្រប់នឹងដើម្បីរាងកាយយើងប្រើប្រាស់ដូច្នេះបងប្អូនខ្លះពិបាកនឹងដឹងដែរនឹងថាត្រូវវាស់វែងតាមវិធីណាទៀតដូចការនិយាយហ្នឹងគឺថាក្រំដើម្បីឲ្យយើងស្មានកុំឲ្យច្រឡំថាប្រូតេអ៊ីនគឺថាជាផលិតផលសម្រាប់ក្រោយពីរាងកាយរបស់យើងញ៉ាំសាច់ជ្រូកទៅគឺផលិតបានប្រូតេអ៊ីនប៉ុណ្ណឹង50ទៅ70ក្រាមគឺគ្រប់ហើយសម្រាប់រាងកាយមនុស្សយើងពេញវ័យបាទខ្ញុំបងប្អូនយើងពិបាកយល់ប្រូតេអ៊ីនប្រូតអីណាឡើយកុំគិតច្រើននេះថាយើងនិយាយជាទូទៅលោកខ្ញុំជម្រាបបងមិញយើងញ៉ាំសាច់ទៅវាតិចតិចទៅណាចង់បញ្ចប់វានឹងកើតទៅជាប្រូតេអ៊ីនដូចគ្នាណាដូចខ្ញុំមានប្រសាសន៍ត្រីក៏ប្រគាបកងក្តាមរឹងនឹងនេះណាវាសិតតែមានប្រូតេអ៊ីនវានឹងខ្លាយទៅជាប្រូតេអ៊ីនទាំងអស់ហ្នឹងហើយវាចង់បញ្ចប់គេគឺប្រូតេអ៊ីនបានជ្រាបចូលខ្លួនយើងអាមីណូអាស៊ីតណាបាទប៉ុន្តែជួនកាលគាត់ចង់ដឹងថាតើយើងទៅគួរញ៉ាំប្រមាណទៅដើម្បីឲ្យគ្រប់កុំឲ្យវាច្រើនពេកកុំឲ្យវាលើសជាតិសាច់ដូចតែបើប៉ុណ្ណឹងបើហៅជា2ខាំកន្លះលើយើងនិយាយទៅក្នុងវាសរុបទៅជា2ខាំកន្លះទាំងត្រីទាំងសាច់ទាំងពងអីចឹងណាសរុបចូលក្នុងទៅបាទអានេះខ្ញុំសរុបតែណាបើបងប្អូនព្រួយបារម្ភប្រហែលដឹងប្រមាណណាយើងញ៉ាំត្រីឲ្យច្រើនតិចទៅញ៉ាំសាច់ឲ្យតិចទៅហើយញ៉ាំប្រមាណមួយអីមួយថ្ងៃចឹងណាបាទអញ្ចឹងទៅវាគ្រប់ហើយលើតិចតួចខ្វះតិចតួចវាមិនអីរៀងរាល់ថ្ងៃណាតែធ្វើម៉េចឲ្យយើងនិយាយថាញ៉ាំឲ្យទៀងទាត់ទៅណានឹងតែប៉ុណ្្នឹងបានចំពោះខ្ញុំណាពួកប្រហែលដែរនឹងប៉ុន្តែតាមវិទ្យាសាស្ត្រនៅវិជ្ជាសាស្ត្រគេឲ្យយើងយល់ណាតែយើងគួរប៉ុណ្ណាក្នុងមួយថ្ងៃហ្នឹងបាទបើយើងខ្វះបន្តិចតួចមិនអីកុំឲ្យលើសទៅវិញខ្ញុំហ្នឹងមិនលើសត្រីមិនអីទៅវិញអានេះចំពោះទស្សនៈខ្ញុំហ្នឹងណាហ្នឹងបើលើសសាច់វាអាចនេះដែរណាហ្នឹងវាអាចបើយើងមានរោគប្រគ្រីវអីវាបញ្ហាបាទអូខេអរគុណច្រើនមានមកតទៀតទេអត់ទេមានអីទេគ្រាន់តែបន្លែមួយមួយក៏មានវីតាមីនច្រើនគាត់ថាទូទូបន្តិចក៏បានដែរគាត់ថាក្នុងបន្លែមួយវាមានវីតាមីន C សម្រាប់ជួយប្រព័ន្ធការពារយើងហើយបន្តិចទៀតខ្ញុំនិយាយ supplement ទៅណាបើយើងខ្វះខាតការញ៉ាំណាគឺថាធ្វើឲ្យយើងត្រូវការវីតាមីន C supplement ណាថែមបន្ថែមពីលើព្រោះតែអញ្ចឹងទេយើងញ៉ាំបន្លែព្រោះថាសម្បូរវីតាមីន C ហ្នឹងខ្ញុំជម្រាបនិយាយបន្តិចអញ្ចឹងមិញណាគឺថាផ្លែក្រូចក្រូចខ្វិចក្រូចខ្លុងក្រូចអីហ្នឹងសុទ្ធតែវីតាមីន C ហ៎បាទ strawberry គឺក្រូចវីតាមីន C ដែរផ្លែមកទេផ្លោកក៏វីតាមីន C អា broccoli យើងអា broccoli អាតែ DJ ក៏វីតាមីន C ដែរហើយស្ពៃជាងគេស្ពៃអីសិតតែវីតាមីន C បើយើងញ៉ាំច្រើនគ្រប់គ្រាន់វីតាមីន C ក្នុងមួយថ្ងៃណាតែក្នុងករណីខ្លះមិនចូលចិត្តបន្លែណាផ្លែឈើអាហ្នឹងតើញ៉ាំវីតាមីន C ថែមបាទគេពិសេសអ្នកខ្លះអាសាឈឺការរោគប្រព័ន្ធការពារយើងខ្សោយណាចេះអាសាឈឺសាគ្រុនហ្នឹងគឺថាជូនឯងគេឲ្យញ៉ាំវីតាមីន C មួយថ្ងៃតែ200 2000មីលីក្រាមអញ្ចឹងណាមួយក្របទៅ2ក្របអញ្ចឹងណាថ្ងៃដើម្បីបន្ថែមការពារកូវីដការពារគ្រុនការពារអីណាអានឹងប៉ុន្តែក្នុងបន្លែយើងនិយាយញ៉ាំបន្លែជាត្រឹមយើងវាគ្រប់គ្រាន់តែវាយើងមិនខ្លាចយល់គេមិនគ្រប់យើងញ៉ាំទៅណាដូចវីតាមីន D យើងនិយាយពីមុនដែរ
វីតាមីន D ហាលពលឺថ្ងៃជួយឲ្យមិនគ្រប់ដែរណាមានស្បែកខ្មៅណាបាទជាពិសេសមិនពិបាកនឹងបង្កើតវីតាមីន D នៅក្រោមស្បែករបស់យើងណាម្លេះយើងគួរតែនេះដែរប៉ុន្តែក្នុងម្ហូបអាហារមានវីតាមីន D នឹងការខ្វះខាតមានបញ្ហាច្រើនខ្ញុំចាំយើងនិយាយតាមក្រោយមើលបងប្អូនចង់ដឹងបើខ្វះវីតាមីន D ហ្នឹងតើវាមានគុណវិបត្តិយ៉ាងម៉េចខ្លះណាបាទប៉ុន្តែការវីតាមីន D គឺថាយើងអាចញ៉ាំពីបន្លែអីមកមានដែរពីថាជួយអីយើងវីតាមីន D គឺថាយើងអាចមកពីកែហៅត្រីទៅត្រី salmon ឬក៏ថ្លើមត្រីបាទឬក៏ត្រី sardine ត្រីខឬក៏ពងមាន់យើងឬក៏កំពឹសយើងអីមានវីតាមីន D ដែរហ្នឹងណាមានដែរប៉ុន្តែហាលថ្ងៃមួយប៉ុន្តែស្រុកនេះវាតែងតែឲ្យយើងទៅទិញហ្មងនៅ pharmacy ណាតែទិញនៅ pharmacy លេខបន្ថែមហ្មងប្រជាជនអីវាមិនគ្រប់ហ្នឹងហើយជាពិសេសអ្នកស្បែកខ្មៅខ្ញុំនិយាយដែរដែរខ្មៅយើងខ្លះខាងនៅស្រុកខ្មែរហាលថ្ងៃហ្នឹងប្រជាជនឯងជួននេះយើងអត់ជ្រាបចូលវីតាមីន D បានច្រើនទេហើយវីតាមីន E ទៀតក្នុងបន្លែផ្លែឈើយើងនេះយើងនិយាយពីម្ហូបអាហារជាឆ្នាំរបស់យើងណាបាទវីតាមីន E គឺនៅច្រើនទៀតចាំបងប្អូនលីបន្តែបន្ថែមខ្ញុំមិននិយាយទូទៅឲ្យបងប្អូនយល់ណាដូចយើងម្ហូបអាហារនេះយើងធ្លាប់ដឹងថាសណ្តែកដីយើងក៏មានវីតាមីន E អាស្ពីនីសក៏មានប្រូកូលី E ប្រូកូលីក៏មានវីតាមីន E បាទបន្លែផ្លែឈើខៀវខៀវពងមាន់ក៏មានឬក៏មួយអាគេហៅថាកបផ្កាឈូករត់អីណាក៏មានដែរអាហ្នឹងណាព្រោះក្បាលអានឹងប្រេងសណ្តែកក៏មានអានឹងអញ្ចឹងអានឹងជាម្ហូបអាហារយើងជាធម្មរបស់យើងហ่ะវីតាមីន B6 សិតតែដែលខ្ញុំនិយាយវីតាមីនអានឹងគឺជាវីតាមីនទាំងប្រមាណដែលខ្ញុំនិយាយគឺវីតាមីនជួយប្រព័ន្ធការពារយើងខ្លាំងមកការពារកុំឲ្យរោគមកដូច COVID ដែលខ្ញុំនិយាយអាស៊ីសេរីអញ្ចឹងអ្នកមាន COVID ព្រួយបារម្ភ COVID ឆ្លងយើងញ៉ាំអននេះឲ្យច្រើនណាដូចយើងចុះនេះយើងអាចការពារបានការពាររោគគ្រុនរោគ COVID អីណាតែវីតាមីន B6 អញ្ចឹងដែរម្ហូបអាហារណាដែលយើងគួរញ៉ាំច្រើនវីតាមីនB ហ្នឹងវាសម្បូរនៅក្នុងអាវា basic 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 ហ្នឹងណាបាទនៅលើសាច់ច្រើនសាច់ជ្រូកសាច់មាន់សាច់ត្រីឬក៏សណ្តែកដីក៏សណ្តែកសៀងអីហ្នឹងណាឬក៏ចៃក៏មានដែរហើយ B12 ក៏អញ្ចឹងដែរក៏សម្បូរនៅក្នុងបន្លែដូចយ៉ាងថ្លើមគោថ្លើមមាន់ថ្លើមជ្រូកអីឬក៏សាច់គោឬគ្រឿងសមុទ្រឬក៏ពងមាន់ឬក៏ស្អីហ្នឹងគឺក៏មានដែរវីតាមីន A មួយទៀតខ្ញុំនិយាយកាត់ចំបន្លែណាដែលជួយប្រព័ន្ធការពារយើងខ្លាំងគឺសម្បូរនៅក្នុង broccoli នៅក្នុង spinach ឬបន្លែណាដែលលឿងលឿងណាយើងនិយាយបន្លែលឿងលឿងដូចយ៉ាងខ្លោលហុងលខ្លោអឺមែនលពៅស្អីស្អីហ្នឹងណាឬក៏កាផ្លែសក់ស្រូវឬក៏ spinach ឬក៏ broccoli ឬក៏ការ៉ុតក៏សម្បូរដែរហ្នឹងណាវីតាមីន A ហ្នឹងបាទផ្លែត្រីហ្នឹងក៏សម្បូរដែរបាទចុះខ្ញីហ្នឹងមានជាតិអីខ្លះខ្ញីមានជាតិវីតាមីន C ច្រើនណាស់បងណាខ្ញីមានវីតាមីន C ហើយមានជាតិម្យ៉ាងថា antioxidant antioxidant ហ្នឹងគឺថាវាជួយច្រើនណាស់បង antioxidant វាជួយការពារកុំឲ្យយើងឈឺកុំឲ្យយើងគ្រុនកុំឲ្យអីហ្មងបាទហើយនឹងជួយមួយទៀតខ្ញីគឺជួយការពារគេថាកុំឲ្យយើងអាសាគ្រុនអាសាប្រសាយអីហ្មងបាទខ្ញីប៉ុន្តែខ្លះយកឃើញថាខ្ញីហលមិនក៏មានវីតាមីន C តាមពិតមានវីតាមីន C ការស្រាវជ្រាវបាទវាមានជាតិម្យ៉ាងខ្ញុំភ្លេចឈ្មោះវាទៅអាឈ្មោះហ្នឹងគឺជួយសម្រាប់ការពារប្រព័ន្ធការពារយើងនឹងឯខ្ញីណាបាទហើយវីតាមីន C ហើយនឹងខ្ញីមានគេហៅ antioxidant វានិយាយចំតែ antioxidant ហ្នឹងគឺថាជាប្រព័ន្ធការពារយើងប្រឆាំងភាពរិចរិលបាទរិចរិលបាទកោសិកាបាទហើយវាមិនត្រឹមប៉ុណ្្នឹងអាខ្ញីហ្នឹងវាការពារបើទៅ pharmacy វាអាចទិញខ្ញីអាចណាអ្នកដែលមានផ្ទៃពោះអាចចេះចង់ក្អួតចេះចាញ់កូនណាណា
គឺមានថ្នាំនៅ pharmacy លក់មានជាតិខ្ញីហ្នឹងដែរបងឬកពុលកពុលកប៉ាល់ទឹកកពុលអីណាកប៉ាល់ហោអីក៏ជួយបាត់ដែរ ginger ហ្នឹងបាទហើយជាមួយទៀតអ្នកណាដែលយើងចង់ក្អួតចង់អីជួនអីយើងអត់មានថ្នាំលេបពុលសម្រាប់ទប់ក្អួតណាយើងញ៉ាំអា ginger ហ្នឹងបានទេតាបាត់ក្អួតហើយសប្តាហ៍គេផ្អើលនៅពិភពលោកជាពិសេសចិនអីនៅបារាំងគេជួយចិត្តញ៉ាំអា ginger ហ្នឹងអាស្ងោអរនេះថាមើលដាំទឹកញ៉ាំទឹកខ្ញីណាដូចជាថាការពារខ្លួនអីដូចជាត្រូវរបស់គេដែរព្រោះវាមានជាតិអង់ទីអុកស៊ីដិននៅក្នុងហ្នឹងណាអាការពារកោសិកាកុំឲ្យខូចខាតហ្នឹងបងបាទអរគុណច្រើនអូនពេកតាមនេះទៀតបាទហើយអញ្ចឹងសរុបមកខ្ញុំគ្រាន់តែដើម្បីឲ្យបងប្អូនងាយយល់ក្នុងការប្រើប្រាស់នៅបន្លែដូចបន្លែផ្លែឈើណាដូចក្នុងឯកសារមួយខ្ញុំបាននេះហ្នឹងគេរៀបចំដើម្បីឲ្យយើងងាយស្រួលក្នុងការចាំថាថាយើងត្រូវលើប្រើនៅបន្លែផ្លែឈើរបៀបណៃខ្លះជួយស្អីខ្លះហ្នឹងដើម្បីឲ្យបងប្អូនយើងនេះទៅដូចរបស់គេថាផ្លែឈើណាដែលមានពណ៌ក្រហមគ្រប់ផ្លែឈើដែលមានពណ៌ក្រហមវានឹងជួយផ្នែកបេះដូងណាជំនួយបេះដូងយើងអញ្ចឹងណាបាទហើយបើផ្លែឈើណាដែលមានពណ៌លឿងអាហ្នឹងគេថាជួយផ្នែកបាទដូចជាស្អីល្ពៅដូចជាការ៉ុតអីអញ្ចឹងណាអ្វីដែលមានពណ៌លឿងអានេះជួយផ្នែកទៅដូច្នេះបងប្អូនចាំទៅហើយដូចតែថ្ងៃហ្នឹងអូយើងញ៉ាំមកម្ហូបនេះមួយពាន់នេះយើងយល់ថាអូជាមួយខាងផ្នែកយើងហើយបើសិនជាបន្លែផ្លែឈើណាដែលមានពណ៌សដូចជាស្ពៃក្តោបឬស្ពៃបូកគោឬក៏របស់ចេះថៅអីហ្នឹងបន្លែដែលពណ៌សគឺថាវាសម្បូរនៅចិត្តកាល់ស្យូមកាល់អីណាវាបើឆ្អឹងអាហ្នឹងជួយខាងឆ្អឹងវិញណាបាទដូច្នេះពណ៌សជួយឆ្អឹងពណ៌ស្វាយបើសិនតែផ្លែបន្លែផ្លែឈើណាដែលមានពណ៌ស្វាយអាហ្នឹងគេជួយផ្នែកសរសៃប្រសាទធ្វើឲ្យស្រួលដល់សរសៃប្រសាទហើយចុងក្រោយគឺសំខាន់បំផុតគឺពណ៌ខៀវហ្នឹងតែហ្មងដូច្នេះបន្លែណាដែលមានពណ៌ខៀវគឺថាជួយផ្នែកខាងចិត្តប្រឆាំងអង់ទី body របស់យើងណាធ្វើឲ្យអ៊ីមូននីតេរបស់យើងហ្នឹងខ្លាំងដូច្នេះរាល់ដែលលោកសត្វការីញ៉ាំសាជារឿយរឿយឲ្យតែបន្លែផ្លែឈើណាដែលមានពណ៌ខៀវគឺថាគឺល្អច្រើនណាស់សម្រាប់រាងកាយរបស់យើងដើម្បីប្រឆាំងនៅជំងឺផ្សេងៗណាបាទដូច្នេះបងប្អូនក៏ចាំថាក្រហមជួយបេះដូងលឿងជួយផ្នែកសជួយឆ្អឹងពណ៌ស្វាយជួយជាប្រព័ន្ធសរសៃប្រសាទយើងទៅហើយពណ៌ខៀវហ្នឹងគឺជួយប្រព័ន្ធការពារយើងឲ្យបានខ្លាំងបាទដើម្បីជួយវាចាំទៀតណាខ្ញុំជូនអាភិតអាសិងអាសង្កសីណាតែយើងជូនអីខ្លួនយើងអត់បង្កើតបានណាអាហ្នឹងសំខាន់ណាដែលយើងគួរតែបើយើងប្រព័ន្ធការវិញខ្សោយយើងគួរតែញ៉ាំអាសង្កសីហ្នឹងវាជួយជួយការពារអារោគ flu អារោគ covid អីដែរណាហើយជាពិសេសវាជួយការពារកុំឲ្យលៀកស្កោសិកាយើងណាហ្នឹងអាហ្នឹងគឺសំខាន់ណាអាសង្កសីហ្នឹងមកយើងចាំប្រាប់សុកនេះកាលណាគ្រុននេះវាតែងតែដាក់ថ្នាំនឹងអាសង្កសីជាមួយវីតាមីន C ញ៉ាំទៅជាមួយគ្នាណាបាទជួនអីវាការពារគឺការសិក្សាខ្ញុំមើលអត្តមត់មួយប្រមាណខែមុនគឺនិយាយពីវិសាលបងប្រជាជន4200នាក់ដោយឲ្យវីតាមីន C ជាមួយនឹងវីតាមីន E ជាមួយនឹងអាស៊ីងអាសង្កសីនេះវាឃើញតែចាស់ចាស់នេះវាមានបាច់វីតាមីនការដូចថាមិនឈឺមិនគ្រុនមិនអីតិចតួចមកវាថាបន្ថយហើយបញ្ហាបន្ថយនៅបញ្ហាដូចថាគេហៅថាបញ្ហាប៉ះពាល់ដល់ភ្នែកគេហៅយើងចាស់ទៅអាភ្នែកយើងតែងតែខូចសរសៃភ្នែកយើងធ្វើឲ្យយើងខ្វាក់ណាវាដូចការពារទៀតអាអ្នកខ្លះ
ខ្មែរខ្មែរខ្លះដូចការពារកម្អល់មុនចាញ់មុនចាញ់អីទៀតណាបើជាតិសង្ស័យហ្នឹងបើមហូបអាហារវាមានដែរបើវាមិនច្រើនណាបើលើយើងអាចញ៉ាំ oyster អាចញ៉ាំសាច់មាន់សាច់ក្រហមឬសាច់ជ្រូកសាច់គោសាច់អីហ្នឹងក៏អាចមានដែរប៉ុន្តែវាអត់ស្អាតច្រើនប្រមាណប្រមាណវាអត់មានច្រើនប្រមាណឡើយវាជួយចិត្តតែមានជួយចិត្តតែលេប supplement ណាអាស៊ីងណាជួយការពារណាអាហ្នឹងគឺល្អម្យ៉ាងដែរខ្ញុំចង់ផលិតអាហ្នឹងមួយបាទអរគុណច្រើនបាទ